អូខេសួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel DJ Game ទៀតហើយគឺថ្ងៃនេះគឺខ្ញុំមកធ្វើការលោះ Hero មួយទៀតហើយទាំងអស់គ្នាគឺ Hero មួយនឹងគឺ skin កំភ្លើងគឺសុទ្ធតែជាងខ្លាំងទាំងអស់គ្នាហើយ Hero មួយនឹងក៏ខ្ញុំធានាសុវត្ថិភាពឲ្យ 100% ព្រោះអីវាជារបស់មីរបស់ខ្ញុំទេគឺខ្ញុំក៏អ្នកបង្កើត Facebook នៅគាត់ដែរប៉ុន្តែឥឡូវនេះគាត់គិតថាគាត់ឈប់លេងចឹងហើយគាត់ចង់លក់ចោលអូខេចឹងហើយខ្ញុំអត់ចង់ឲ្យខាត់ពេលវេលាយូរទេអ្នកទាំងអស់គ្នានឹងឯងយើងខ្វែងសិនខ្វែងសិនអ្វីជាដំបូងគេគឺខ្ញុំតែងលក់នឹងខ្ញុំចូលទៅមើលកន្លែង profile អូខេចឹងចូលមើលក្នុង profile អ្នកទាំងអស់គ្នាគឺ level 58 level 58 ID គឺ8746131 គាត់អូខេចឹងហើយគឺក្លឹបបុកត្រាគេហៅអេលីផាសក្លឹបបុកប្រហែលជា5ដងដែរអ្នកគ្នានឹងអញចឹងហើយយើងចាញ់មើលទៀតដូចជាកន្លែងគៀលកន្លែងអីនឹងមើលតោះអ្នកគ្នាមើលតាមនឹងតោះនឹងអញចឹងហើយអ្វីដែលខ្ញុំចង់អ្នកគ្នាមើលទៀតគឺដូចជាប្រភេទសត្វចិញ្ចឹមអ្នកគ្នាខ្ញុំចង់មើលសត្វចិញ្ចឹមគឺឆ្កែនឹងអត់បានដាក់ឈ្មោះទេអ្នកគ្នាសត្វឆ្កែនឹងអត់បានដាក់ឈ្មោះទេស្ទាយមាន4ខោអាវមាន3អ្នកគ្នានឹងឯងគឺខោអាវនឹងឡយអូខេខោអាវនឹងឡយហើយល្វែតទៅល្វា6ទេចឹងហើយគឺមានទាំងអស់បណ្ដោយអ្នកគ្នានិយាយពីរឿងសត្វចិញ្ចឹមអត់ទេគឺអត់តអត់ខ្លាខ្មុំអ្នកគ្នាចឹងហើយគឺដូចជាអានឹងក៏មានចចកហើយនឹងរ៉ូបូក៏មានដែរប៉ុន្តែមិនទាន់បានដាក់ឈ្មោះទេល្វែ7នឹងឯងទាំងអស់គ្នាគឺមានសត្វចិញ្ចឹមនឹងអាខ្លាំងខ្លាំងគឺ3ទាំងអស់គ្នាអូខេឆ្មា1ផងដែរទាំងអស់4អូខេខប់ស្រីតែម្ដងចឹងហើយយើងខ្វែងយើងចាញ់ទៅមើលដូចជាប្រភេទពួកខោអាវម្ដងនឹងឯងចឹងហើយខោអាវនេះទាំងអស់គ្នាមើលតាមនឹងតោះនេះខោអាវមានប្រហែលឈុតដែរអ្នកមើលតាមនឹងខ្ញុំក៏មិនបានដាក់ឲ្យមើលច្រើនណាស់ដែរអញអញទាំងអស់គ្នាមើលតាមនឹងតោះអូខេអញ្ចឹងហើយអានឹងគឺប្រភេទឈុតអីគេចាអូនេះឈុតអានេះគឺប្រភេទឈុតនឹងអ្នកគ្នាមានមួយឈុតដែរនឹងគឺជាកន្លែងដូចជាកន្លែងវ៉ែនតាវ៉ែនតាគឺមានដូចជាពួកនឹងឯងអ្នកគ្នាមើលតាមនឹងតោះនឹងឯងខ្ញុំអស់អ្នកគ្នាមើលនេះមើលតាមនឹងតោះហើយបន្តមកទៀតគឺអូយើងក៏មើលឈុតម្ដងនេះឈុតនឹងមួយឈុតដែរឈុតនឹងគឺទិញដោយពេជ្រអ្នកគ្នានេះឈុតនឹងទីណាក្របក្របពេជ្រធំនឹងអ្នកនអូខេចាយឈុតបន្ទាប់ទៀតគឺឈុតនេះឈុតនឹងក៏មានដែរអានឹងគឺចាញ់កាលពីមុនយូរដែរហើយគីឡូអ្នកនឈុតនឹងក៏មានដែរនេះមានច្រើនឈុតដែរអ្នកនគឺច្រើនឈុតអូខេនេះឈុតនឹងក៏មានដែរណៃមែនតើអ្នកនហេរ៉ូមួយនឹងតាញ់មកអ្នកនមើលបន្តិចទៀតសិនបើសិនជាពេញចិត្តក៏ពេញចិត្តពេញចិត្តក៏មិនដឹងធ្វើមិនដែរអ្នកនានឹងគឺជាប្រភេទឈុតកាល training អេលីផាសកាលខែមុនខែប្រហែលទេអ្នកនខ្ញុំភ្លេចដែរនឹងឯនេះយើងមើលតាមនឹងតោះគឺឈុតមានច្រើនអ្នកននេះគឺមានច្រើនឈុតនឹងគឺចាញ់កាលអូខេនេះអស់មើលឡើងលើទៀតគឺមានតែប្រហែលឈុតដែរអ្នកននេះអានឹងក៏មានដែរនេះឈុតចុកកឈុតចុកកក៏មានឈុតនឹងក៏មាននេះអូខេគឺឈុតច្រើនអ្នកគ្នាគឺទិញតោះដឹងតែអេមតែម្ដងគឺឈុតច្រើនមែនទេនេះ
អូខេគឺមានច្រើនបើតាមនឹងតោអ្នកនរគ្នានេះហើយអានឹងគឺជាប្រភេទឈុតស៊ីណូខុងនឹងគឺតមិនចាញ់ដែរអ្នកនរគ្នាអូខេបើសិនខ្ញុំនិយាយតោមានសម្លេងអីរំខានគឺខ្ញុំសូមអភ័យតោផងព្រោះអីខ្ញុំនៅកន្លែងធ្វើការអ្នកនរថតវីដេអូនឹងនៅកន្លែងធ្វើការអញ្ចឹងហើយគឺវាឮសម្លេងរៀងរញ៉េរញ៉ៃនេះគឺឈុតនឹងមួយទៀតអូខេអញ្ចឹងហើយសម្រាប់ឈុតកន្លែងនេះគឺមានអីខ្លះគឺមានតែយកមួយណាស់ឯងអ្នកនរគ្នាឥឡូវនេះខ្ញុំនឹងចែកឲ្យអ្នកនរគ្នាមើលដូចជាប្រភេទហីរ៉ូស្រីម្ដងហើយហីរ៉ូយើងនឹងតើមានរ៉ូអ្វីខ្លះគឺមានហីរ៉ូអាឡុក level 5 level 6តែអោក្រោះទេ level 6តែហីរ៉ូហាយាតូទេអ្នកនរគ្នានឹងឯងអាឡុកក៏មានស្រាប់ហើយគឺអេមតែម្ដងអាឡុកគឺមានស្រាប់ហើយខ្ញុំដាក់ហីរ៉ូស្រីសិនដើម្បីទៅមើលឈុតស្រីម្ដងអ្នកនរគ្នា Let's go full throttle អូខេយើងចាញ់ទៅមើលឈុតស្រីនេះអានឹងគឺជាប្រភេទឈុតស្រីនេះអ្នកនរគ្នាមើលតាមនឹងតើខ្ញុំអញ្ចឹងអ្នកនរគ្នាមើលបណ្ដាបណ្ដាតិចតិចអូខេនេះឈុតស្រីខ្ញុំនឹងចុចកន្លែងនេះកន្លែងនឹងអត់មើលឃើញទាំងអស់នេះកន្លែងនឹងភេទឈុតស្រីនេះឈុតស្រីនឹងឯងអ្នកនរគ្នានេះពេលឃើញស្រាប់ហើយអ្នកនរគ្នាមើលតាមនឹងតើខ្ញុំបានចុចឲ្យដាក់មើលដូចឈុតប្រុសទេព្រោះឲ្យខ្ញុំខ្ជិលខាតពេលវេលាយូរអ្នកនរគ្នានឹងឯងអ្នកនរគ្នាក៏មើលតាមនឹងតើនឹងតែឈុតច្រើនហើយនេះឈុតច្រើនមែនតើឈុតគឺច្រើនអ្នកនរគ្នាអូខេឥឡូវតទៅមកក្រោមទៀតនេះគឺប្រភេទស្បែកជើងហើយប្រភេទឈុតនេះឈុតនឹងគឺមានតែ2ឈុតទេអ្នកនរគ្នានេះមាន2ឈុតឥឡូវយើងមើលកន្លែងនឹងទៀតនេះខុចខ្យងមានចំនួន7ខុចខ្យងអ្នកនរគ្នាគឺណៃមានចំនួន7ខុចខ្យងអូខេឥឡូវយើងអូសឡើងលើទៀតយើងមើលដូចជាប្រភេទនេះអានឹងមាន1180គឺទិញតោបុកលុយតែ1ដុល្លារក៏អាចដូរឈ្មោះបានហើយអូខេខប់សេរីរីរីឥឡូវគឺយើងចាញ់ទៅមើលដូចជាប្រភេទកន្លែងនេះកន្លែង profile ឬមួយក៏កន្លែងអីផ្សេងផ្សេងហ្នឹងអ្នកនរគ្នាមើលតាមនឹងតោនឹងឲ្យខ្ញុំអញ្ញអ្នកនរគ្នាមើលតាមដែលខ្ញុំចុចនឹងជាកន្លែង cover កន្លែង cover កន្លែងនឹងឯងតោះមកទៀតយើងចូលមើលកន្លែងនេះជាប្រភេទprofile អានឹងគឺជាប្រភេទកតាបអ្នកនរគ្នាគឺកតាបមានដូចជាកតាបច្រើនដូចជាប្រភេទកតាប Joker កតាប Joker កតាបស្លាប់និងលយកតាបនឹងអូខេអ្នកនរគ្នាមើលតាមនឹងតោះខ្ញុំបានអ្នកនរគ្នាមើលវិញឆ្ងាយទេព្រោះខ្ញុំមិនចង់ឲ្យវាស៊ីម៉ងយូអ្នកនរគ្នាអូខេចឹងហើយផែជាលឺសំឡេងម៉ាស៊ីនរំខានតិចហើយព្រោះខ្ញុំនៅកន្លែងធ្វើការតោះលឺសំឡេងម៉ាស៊ីនរំខានអ្នកនរគ្នាអូខេចឹងហើយយើងចុចមើលកន្លែងទី4គឺកន្លែងសាកសពនេះគឺជាប្រភេទសាកសពអ្នកនរគ្នាមើលតាមនឹងតោះនេះគឺអេមតែម្ដងប្រភេទសាកសពគឺអានឹងយើងបុកប្រហែលដុល្លារកាលនឹងផ្លិចបារៃនេះថាមួយនឹងឯងគឺដល់ច្រើនបុកអស់ប្រហែលជាខ្ទង់គាត់បុកអស់ប្រហែលជាខ្ទង់100ដែរអ្នកនរគ្នាហីរ៉ូមួយនឹងអលអូទៅទៀតគឺមើលកន្លែងឆាត់យោងម្ដងនេះគឺប្រភេទឆាត់យោងអូខេខ្ញុំឲ្យមើលតែប៉ុណ្្នឹងឯងអ្នកនរគ្នាសម្រាប់តែគាត់មើលក៏មើលតាមខ្ញុំអូសឲ្យមើលតោះគឺមានតែប៉ុណ្្នឹងឯងមួយឲ្យមើលមកកឹបកឹបតំទីគឺកន្លែងស្គីគឺមានដូចជាស្គីម្បោះអ្នកនរគ្នាគឺស្គីពួកហ្នឹងគឺសិតគូមានមកអេមតែម្ដងនេះគឺណាយអ្នកនរគ្នាលុយមែនតែនអូខេហើយអ្វីដែលសំខាន់គឺខ្ញុំឲ្យអ្នកនរគ្នាមើលកន្លែង
កន្លែង skin កំភ្លើងនេះគឺ skin កំភ្លើង M4 មានចំនួន2ដើមគឺ M4 មានចំនួន2ដើមនេះ M4 មួយនឹងគឺខ្លាំងហ្នឹងនេះនឹងឲ្យ hello ទៀតអូខេចំនួន2ដើម2ដើមនឹងឯងទាំងអស់គ្នា M4 ចំនួន2ដើមហើយយើងមើល snap វិញម្ដង snap វិញមានចំនួនប៉ុន្មានដើមគឺមានចំនួន1ដើមអូខេ snap វិញមានចំនួន1ដើមដែរនឹងឯងទាំងអស់គ្នា snap វិញចំនួន1ដើមហើយយើងមើលដូចជាប្រភេទដូចជា AK AK គឺមានចំនួន2ដើមនេះមានចំនួន2ដើមអ្នកនរគ្នា UMP មានចំនួន3ដើមនេះ AK មួយនឹងគឺបាញ់ត្រង់អ្នកនរគ្នាឲ្យខ្លាំងទៀតនឹងឆ្លប់សាររបងលេងរួចហើយនឹងគឺជាប្រភេទ AK ជាមួយ UMP មានចំនួន3ដើមអូខេអញ្ចឹងខ្ញុំនិយាយតែរបស់រវាងដាច់ទេនឹងឯងអ្នកនរគ្នាតោះបន្តិចខ្ញុំអូនឡើងលើទៀត MP5 មានដាច់ទេអូខេ G18 គឺអត់ដាច់ដែរ M14 នឹងឯងគឺដាច់មួយដើមដែរអ្វីដែលសំខាន់គឺនេះស្កាអ្នកនរគ្នាគឺស្កានឹងដាច់ស្កាផ្កាឈូកនឹងតែគេល្បីថាលយឲ្យខ្លាំងទៀតស្កានឹងអូខេ M ហើយមានស្កាមួយនឹងមួយទៀតស្កាមួយនឹងអត់ដឹងថាស្កាប្រភេទស្កាអីទេអ្នកនរគ្នាគឺអត់សោះខ្លាំងទេអត់សោះល្បីទេនេះអ្វីដែលខ្លាំងគឺស្កាផ្កាឈូកអ្នកនរគ្នានឹងឯងណាយមែនតើអញ្ចឹងហើយយើងចាញ់ទៅមើលដូចជាប្រភេទស្គីនកំភ្លើងខាងក្រោមទៀតគឺអានឹងគឺជា VSS មានចំនួន2ដើមខ្ញុំអ្នកនរគ្នាមើលបណ្ដាតោះអ្នកនរគ្នាអូខេអានឹងគឺជាប្រភេទក្រោះសាបូករ៉ាន2គ្រាប់តោះមកទៀតគឺផែនគឺកថាកទេសនឹងគេឡំកថាកទេសអ្នកនរគ្នានឹងឯងមានចំនួន1ដែរទិញរួចហើយអូខេថាស្គីនកំភ្លើងនេះ M60 ចំនួន1ដើមដែរតែវាដាច់ទេនេះ M60 នេះអត់ទេ sorry គឺអាក្រប100នឹង M299 ហ្នឹងហើយគឺ M299 អូខេ M299 ហ្នឹងអូឡើងលើទៀតដើម្បីមើលដូចជាប្រភេទ skin car នេះ car មានចំនួន2ដើមដែរឡើងលើទៀតគឺមាននេះ skin ស្នាក៏មានដែរអ្នកនរនេះស្នានឹងគឺកាន់បានទៀតគឺ cop series តែម្ដងហើយចំណៃ farmer វិញគឺមានច្រើនអ្នកនរនេះមើលតោះគឺ farmer មាន2 4 5មាន5អ្នកនរនេះ farmer គឺ cop series តែម្ដងមានចំនួន5លយតែម្ដងអ្នកនរនេះអូខេ farmer មួយនឹងខ្លាំងអ្នកនរនេះបូក damage មកគ្រាប់រានចំនួននេះច្រឡំ ran of fire នឹងឯងចំនួន2គ្រាប់គឺខ្លាំងអ្នកនរនេះអានឹងគឺបូកតិចតួចទេអានឹងអត់សូវខ្លាំងទេអូខេយើងងុះរងលើទៀតនេះ farmer នេះអានឹងគឺបូកលុយបានដែរ damage មកគ្រាប់ damage magazine ចំនួនមកគ្រាប់ហើយនឹងគឺជាប្រភេទXM8 ចំនួន3ដើម XM8 ចំនួន3ដើមអ្នកនរគ្នាគឺ Cop 3គឺ skin កំភ្លើងច្រើនអ្នកនរគ្នាសម្រាប់ hero មួយនឹងប៉ុន្តែយើងមើលទៅទៀតអ្នកនរគ្នានេះអានឹងគឺជាប្រភេទ Spas មាន1ដើម M60 មានចំនួន3ដើមដែរនេះមាន skin 1ដើមអានឹងគឺជាប្រភេទកំភ្លើងនឹងគឺគេហៅ MGL 140នឹងឯង MGL 140តោះទៀតយើងអស់ឡើងលើទៀតអ្នកនរគ្នាមើលដូចជាប្រភេទនេះប្រភេទនឹងមើលតាមនឹងតោះគឺមាន skin អី skin អីខ្លះអ្នកនរគ្នាមើលតាមនឹងតោះខ្ញុំអស់រ៉ាក់រ៉ាក់បណ្ដាអានឹងគឺមាននេះ skin ភ្លើងនឹងអ្នកនរគ្នាគឺ cop series តែម្ដងគឺ skin ភ្លើងនឹងគឺដាច់តែអ្នកនរគ្នា
ណាយមែនតើភ្លើងនឹងគឺបាញ់ខ្លាំងងគ្នាប៉ុន្តែអត់សមមានណាគេប្រើទេប្រអីវារៀងមិនមិនទេអូខេអស់ឡើងលើទៀតមើលដូចជាប្រភេទ skin ក្របែក skin ក្របែកមានក្របែកតកទេគឺ skin ក្របែកមានចំនួន6គ្រាប់អូខេឥឡូវយើងមើលទៅទៀតគឺដូចជាប្រភេទ skin ក្របែកតកមានចំនួន3គ្រាប់អ្នកនរគ្នាគឺណាយនឹងហើយឥឡូវយើងឲ្យមើលខ្ញុំឲ្យមើលកន្លែងនេះកន្លែង skin គឺមាន skin ម៉ូតូ1ទេអ្នកនរគ្នា skin ម៉ូតូ1គ្រឿងទេតោះមកទៀតមើលដូចជា style style គឺមានច្រើនអ្នកនរគ្នានេះគឺមើលតាមនឹងតោះនឹងឯងគឺមានគួរសមដែរ style អញ្ចឹងហើយសម្រាប់វីដេអូនឹងគឺថតយូរដែរហើយអ្នកនរគ្នាខ្ញុំនឹងវាយតម្លៃវាតែម្ដងគឺតម្លៃរបស់វាគឺត្រឹមតែ20ដុល្លារទេអ្នកនរគ្នាបើសិនជាពេញចិត្តអាច comment មើលក៏ឆាតមកខ្ញុំបានតម្លៃត្រឹមតែ20ដុល្លារទេអូខេអញ្ចឹងហើយ hero មីនឹងគឺធានាសុវត្ថិភាពឲ្យប្រអីវាជា hero របស់មីខ្ញុំអញ្ចឹងហើយខ្ញុំធានាសុវត្ថិភាពឲ្យ 100% សិនជាលេងតោះមានបញ្ហាអាចយកលុយវិញក៏បានដែរអូខេអ្នកនរគ្នាអញ្ចឹងហើយសម្រាប់វីដេអូមីនឹងគឺមានតែប៉ុណ្្នឹងហើយចង់លុយ hero ចង់មកលុយអាចឆានមកខ្ញុំបានអូខេអញ្ចឹងហើយបាយបាយអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយទៀត